ជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាមិនចង់ឲ្យបងប្អូនយល់ច្រឡំទៀតទេទីបំផុតលោកសេងមង្គលចេញមុខបកស្រាយក្រោយមហាជនថារូបលោកក្បត់ចិត្តកញ្ញាហិននិរ័ត្នបាទដោយលោកបានបញ្ជាក់ច្បាស់ច្បាស់ថាទំនាក់ទំនងយើងទាំងពីរនាក់ត្រឹមតែជា បាទត្រឹមតែជាអ្វីបាទបាទប្រិយមិត្តប្រហែលជាជ្រាបហើយបាទកាលពីពេលថ្មីៗនេះជុំវិញរឿងរ៉ាវចែកដណាលោកសេងមង្គលនិងកញ្ញាហិននិរ័ត្នបាទហិនច័ន្ទនិរ័ត្នបាទដែលកំពុងតែផ្ទុះកក្រើកខ្លាំងនៅលើបណ្ដាញសង្គមបាទដោយសារតែលោកសេងមង្គលនឹងចែកត្រីដណាបានទម្លាក់អាចកំបាំងស្អិតរមួតរួមគ្នាបាទដោយជាគូស្នេហ៍ បន្តផុសឆ្លើយឆ្លងគ្នាពេញបណ្ដាញសង្គមហ្វេសប៊ុកដោយមហាជនទីទុកមុនថានឹងចូលរួមការឆាប់ឆាប់បាទមកចំណែកឯកញ្ញាហិនចានិរ័ត្នវិញបាទគេតែងតែឃើញផុសសារសែតសែតបាទជាច្រើនដងមើលទៅហាក់ដូចជាបាទមានទុកក្រៀមក្រំជាខ្លាំងបាទធ្វើឲ្យមហាជនជាច្រើនគិតថាកញ្ញាកំពុងតែមានទុកសោកសៅរឿងស្នេហា បាទគណៈប្រមាណថ្ងៃនេះគេសង្កេតឃើញថាទំនាក់ទំនងរវាងលោកសេងមង្គលនិងអ្នកនាងត្រីដាណាបាទហាក់ស្និទ្ធស្នាលកាន់តែខ្លាំងទៅបាទប៉ុន្តែកាលពីថ្ងៃទី 13 ខែកក្កដាឆ្នាំ2022បាទស្រាប់តែមានការភ្ញាក់ផ្អើលក្នុងភេកផ្លូវការរបស់ហិននិរ័ត្នបាទហិនចាន់និរ័ត្នបាទបានធ្វើការបង្ហោះនៅរូបភាពជាច្រើនសន្លឹកបាទអមដោយផលិតផលថ្មីរបស់ក្រុមហ៊ុនចែដាណាបាទគឺ បាទស៊ីឃ្យូទែនបាទដែលនាំផ្ដាច់មុខក្នុងប្រជាកម្ពុជាបាទរួចភ្ជាប់ដោយសារបែបនេះថាអាចកំបាំងនៃភាពស្រស់ស្អាតរបស់នាងខ្ញុំបានមកពីការប្រើប្រាស់វីតាមីនបាទកូលេស៊ីបាទកូលេស៊ីឃ្យូទែនអិនអិនភីបាទជាប្រភេទអាហារបំប៉ន ដែលមានសារធាតុផ្សំឡើងពីផ្លែឈើធម្មជាតិបាទនិងវីតាមីន C បាទដែលជំនួយដល់ស្បែកក្រចកសរសៃសក់មកជាពិសេសជួយបន្តឹងនៅស្បែកនិងកាត់បន្ថយភាពជ្រីវជ្រួញបាទបាទទន្ទឹមនឹងនោះផងដែរធ្វើឲ្យមហាជនអ្នកគ្រប់គ្រងភិកចានបាទបានលើកឡើងថាកញ្ញាហិនចាន់និរ័ត្នបាទបានប្រែង ពួកគេចំពោះរឿងរ៉ាវបង្ហោះសារក្រៀមក្រំទាំងនោះផងដែរបាទស្រាប់តែកញ្ញាក៏បានបញ្ចេញនៅវីដេអូធ្វើការបកស្រាយប្រាប់ដល់មហាជនឲ្យបានដឹងថាឥឡូវគេថាខ្ញុំប្រេងបាទខ្ញុំអត់ចេះប្រេងទេគ្រាន់តែបងប្អូនអាចនឹងយល់ច្រឡំបាទតែខ្ញុំក៏អត់និយាយច្រើនដោយសារតែការងារផ្ទាល់ខ្លួនហើយនឹងបាទការងារផ្ទាល់ខ្លួនហើយនឹង ក៏វាមិនមែនជារឿងខ្ញុំដូចគ្មានអីត្រូវបកស្រាយអញ្ចឹងណាកុំបារម្ភខ្ញុំអត់ចេះកុហកបងប្អូនទេបាទបាទបងងារមកលោកសេងមង្គលវិញបាននៅយប់ថ្ងៃទី 14 ខែកក្កដាឆ្នាំ 2022 បានធ្វើការឡាយបកស្រាយជុំវិញរឿងរ៉ាវរូបលោកបាទជាមួយលោកស្រីត្រីរណានិងកញ្ញាហិនចន្ទនិរ័ត្នបាទក្រោយមានបញ្ហាតែមកក្រោយមានមហាជន បាទមួយចំនួនយល់ថារូបលោកមានទំនាក់ទំនងស្នេហាជាមួយលោកស្រីទីរណាហើយក្បត់ចិត្តកញ្ញាហិនចានិរ័ត្នបាទតែការពិតមិនដូចទៅនឹងបាទអ្វីដែលមហាជនមួយចំនួនយល់ឃើញនោះទេបាទដោយសារតែលោកបានលើកឡើងថាតាមពិតទៅលើកទី1បាទក្នុងការឡាយបកស្រាយព្រោះអីវាអត់មាន វាអត់ដែលមានបញ្ហានឹងកើតឡើងទេបាទហើយនេះជាការបង្ហាញភាពស្អាតស្អំទាំងអស់គ្នាបាទបុគ្គល3រូបទី1បាទគឺចែបានផ្ដល់ឱកាសការងារឲ្យខ្ញុំទំនាក់ទំនងនិងប្រភេទបាទតាកតងទៅនឹងប្រភេទបាទ ដល់ពេលគាត់ថតរូបជាមួយនឹងខ្ញុំបាទថតរូបជាមួយនឹងគ្នាតាកតងនឹងការថតអំវីបងប្អូនចូលទៅវាយប្រហារគាត់បងប្អូនធ្វើអញ្ចឹងបាទធ្វើអីអញ្ចឹងបាទគាត់ក៏អត់សប្បាយចិត្ត
chỉ môi năng nhóm đài mà hai lộc xanh mình có ban mình thành thiên tha tầm nẹt tầm non dương từng tí nẹt trăm tay chỉ nẹt lọt thôi càng nghỉ chỉ mũi khnía đài dục dục khnía đài dục chật khnía con tay tầm nẹt tầm non dương từng tí mình men chi này hà tề mà chẳng sân khâm tha bong pha ô tầng ọc khnía mà đài cầm phung tài mơ ní dục dục ạc xìa sái đọc nhộm và cài khởi cả lại bỏ sai được bỏ lộc sinh mừng câu hai và miền phèn phèn chỉ trán ban châu được cầm ăn thá kỳ tục dương trăm chia bọn sai và chư chấp thưa vậy và bà kỳ mẫn khó kỳ mẫn trở lành và pro chỉ môi hân cha nỉ rót lơ lơ pi sầm đài và cả là pi môn môn tá tớp tập pi ni và play vậy vậy play pro men mà mong cốt một bọ sải ní vừa ao nhóm miên ở rầm rất tai mình trôi chất căn thể khẳng mà sầm đầu phèn hai chăng mà sầm đầu phèn tiện mà chăng mà chôn một chút nôm tôi mà bàn vô chỉ lõm rừng ní mà thay chỉ rừng sải ha mà tạm vật tớ bạn đôi giờ lột một cột bỏ sai chẳng mà mình men chỉ rương ở này hải tế mà đây xa tại ở hà chôn vô chỉ làm luôn ai mà hay rương nắng co vì miền ở cả tiện tôn chỉ mùi nằng tiệp xa phong đá mà cái nhồi tay tớ và dương nét căn tay cái chiu thà rương men tên mà tạm phật tớ cứ mà bạn mình chia đôi hai cứ ở miền hải tế mà bảo con chấm po cả tạm tạm thế nào bỏ phải mật tục mai bằng phone tục kỷ lục ta thằng ó và các số mà chui chơi subscribe và đặt nhà cần đăng đam mê tự ban phần mình thay chỉ được rồi thằng ấy thì channel bạc nhiều bạn phong đại và số một cuốn số group liền.